រិមត្តទស្សនិកជនចាយើងបន្តចាប់អារម្មណ៍ជាមួយនឹងព័ត៌មានមួយទៀតចាគឺពាក់ព័ន្ធជាមួយនឹង KW KRE លើកពានដំរីសលីកនៅរដូវកាលទី10ការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ពាក់កណ្ដាលអាជីពដំរីសលីករដូវកាលទី10ឆ្នាំ2019បានបញ្ចប់ហើយដោយក្រុម KW Khmer Real Estate KW KRE បានគ្រងតំណែងជើងឯកបន្ទាប់ពីយកឈ្នះក្រុមយុវជនវត្តវរិនព្រែកលៀបដែលលទ្ធផល 2-1 ក្នុងវគ្គផ្ដាច់ព្រាត់លើទីលានដំរីសកាលពីល្ងាចមិញជាមួយការប្រកួតដ៏តានតឹងនេះវគ្គទី1ពុំមានក្រុមណាអាចបំផង់សំណាញ់ទីគ្នាបានឡើយប៉ុន្តែចូលដល់វគ្គទី2ក្រុម KW Khmer Real Estate បានបើកការនាំមុខមុនតែត្រូវក្រុមយុវជនវត្តវរិមព្រែកលៀបវាយបកតាមស្មើវិញដល់លទ្ធផល 1-1 តែគ្រប់យ៉ាងត្រូវបានបញ្ចប់បន្ទាប់ពីកីឡាកររបស់ក្រុម KW Khmer Real Estate បន្ថែមមួយគ្រាប់ទៀតដែលធ្វើឲ្យក្រុមរបស់ខ្លួនទទួលបានជ័យជំនះនិងក្លាយជាម្ចាស់ពានតែម្ដងលោកឯកសវណ្ណដាស្ថាបនិកពានដំរីសូលីកបានឲ្យដឹងថាការប្រកួតឆ្នាំនេះគឺទទួលបានជោគជ័យប្រមាណ 95% ដែរបន្ទាប់ពីក្រុមចូលរួមមានការប្រកួតប្រជែងខ្លាំងពិសេសមានយុវជនច្រើនចូលរួមដែលសរបញ្ជាក់ឲ្យឃើញពីភាពរីកចម្រើននៃពានរង្វាន់ពាក់កណ្ដាលអាជីពមួយទៀតជាក់ស្ដែងការប្រកួតវគ្គផ្ដាច់ព្រាត់ដែលត្រូវបានបញ្ចប់ដោយភាពជោគជ័យបំផុតនៅក្នុងឆ្នាំ2019ហើយរដូវកាលទី10របស់ដំរីសនេះគឺយើងទទួលបានជោគជ័យ 90% បាទមិនថា 100% ទេព្រោះថាការរៀបចំឡើងការប្រកួតឡើងអីវ័យវាតែងតែមានកំហុសកុសឆ្គងតិចតួចអញ្ចឹងខ្ញុំទទួលបាន 90% នេះគឺជាជោគជ័យហើយឆ្នាំនេះគឺក្រុម12ក្រុមចូលរួមប្រកួតដណ្ដើមពានរង្វាន់របស់ទីលានបាល់ទាត់ដំរីសនៅរដូវកាលទី10នេះគឺល្អល្អណាស់ក្រុមទាំង12គឺចូលរួមលេងទាំងបច្ចេកទេសទាំងកម្លាំងគឺស្មើគ្នាបាទសម្រាប់ក្រុម KW ដែលគាត់មកពីក្រុមហ៊ុនខ្មែររីអេស្តេតនេះគឺគាត់មានចំនួន3ក្រុមមកទី1ក្រុម KW ខ្មែររីអេស្តេត2គឺក្រុមខ្មែរ United A និងក្រុម United B ដែលគាត់ធ្លាក់ពីទៅហើយបានមួយឡើងមកគ្រប់គ្រងជើងឯកបាល់ទាត់ដំរីសរដូវកាលទី10ឆ្នាំ2019យ៉ាងនេះហើយសម្រាប់ក្រុមវត្តវរិនគឺជាក្រុមថ្មីមួយដែរបាទសម្បូរទៅដោយយុវជននៅក្នុងមូលដ្ឋានគាត់ឈានជើងឡើងមកដល់វគ្គប្រាច់ប្រត់បានទទួលបានចំណាត់ថ្នាក់លេខ2អញ្ចឹងខ្ញុំសូមសរសើរនៅក្រុមយុវជនវត្តវរិនប្រៃលៀបមួយផងដែរបាទសម្រាប់រដូវកាលថ្មីឆ្នាំ2020នេះខ្ញុំកំពុងតែរៀបចំច្បាប់ហើយនឹងរៀបចំជាមួយនឹងស្ថាប័នផ្សេងៗដែរតែខ្ញុំមិនទាន់បញ្ចេញឈ្មោះព្រោះថាវាអត់ទាន់បានលទ្ធផលអញ្ចឹងខ្ញុំនឹងព្យាយាមតាក់ទងគាត់នឹងនៅក្នុងខែ11នេះដើម្បីរៀបចំពានថ្មីនៅឆ្នាំ2020នេះមានប្រហែលជា20ក្រុមឬទៅ24ក្រុមបាទដើម្បីឲ្យចូលរួមនៅលេងនៅលើទីលានបាល់ទាត់ដំរីសបាទចំណែកលោកឈុនវ៉ាន់ឌីតំណាងក្រុម KW Khmer Real Estate បានសម្ដែងនៅក្តីរីករាយចំពោះការលើកពានលើកដំបូងរបស់ក្រុមតែលោកថាទម្រាំសម្រាប់គោលដៅមួយនេះមិនមែនជារឿងងាយស្រួលនោះទេព្រោះក្រុមចូលរួមប្រកួតពានដំរីសលីកមានកម្រិតសមត្ថភាពប្រហាក់ប្រហែលគ្នាហេតុនេះលោកក៏មិនទាន់ហ៊ានសន្យានឹងការពៀជើងឯកឲ្យបាននារដូវកាលថ្មីដែរដើម្បីជំរុញទឹកចិត្តកីឡាករទៅមុខទៀតក៏ខ្ញុំអរគុណដល់លោកប្រធានលោកបណ្ឌិតកឹមហៀងប្រធាន KW Cambodia និងជាអគ្គនាយករបស់ក្រុមហ៊ុនខ្មែរ Real Estate ដែលបានឧបត្ថម្ភពេញលំហឹងដល់ក្រុមខ្ញុំព្រោះឯងគាត់ឧបត្ថម្ភទាំងសម្ភារៈទាំងថវិកាជាដើមបាទឆ្នាំក្រោយពួកខ្ញុំនឹងចូលរួមលេងពានរង្វាន់នេះទៀតប៉ុន្តែយើងអត់អាចហ៊ានថាទេព្រោះឯងពីមួយឆ្នាំទៅមួយឆ្នាំកីឡាយើងរីកចម្រើនច្រើនអញ្ចឹងយើងមិនអាចថាយើងអាចក្រងជើងឯកទៀតឬក៏ព្រោះឯងសំខាន់ពួកខ្ញុំនឹងព្យាយាមធ្វើម៉េចឲ្យល្អដូចឆ្នាំនេះបាទអរគុណគូបញ្ជាក់ថាបន្ទាប់ពីបញ្ចប់ការប្រកួតរដូវកាលទី10លោកឯកសវណ្ណដាក៏បានបង្ហើបគម្រោងរៀបចំការប្រកួតរដូវកាលថ្មីកាន់តែធំដែលមានក្រុមចូលរួមលើសពី20និងកំពុងសិក្សាជាមួយដៃគូសហការដើម្បីជំរុញពានពាក់កណ្ដាលអាជីពមួយនេះឲ្យកាន់តែកក្រើកថែមទៀតផង